ញោមបងសូមចម្រើនពរញោមបងគូចារគណៈកម្មការរបស់ញោមបងដើម្បីនឹងបំពេញសទ្ធាញោមបងបានន័យថាញោមពេញអស់សទ្ធាខ្ញុំណាបើតែមានហោទេសនាទៅហ្នឹងក៏ពួកពុទ្ធសម្ដែងធម៌នេះក៏ខ្ញុំកណាមកធៀបក៏សូមមេត្តាខន្តីទៅទងដើម្បីឆ្លើយតបនឹងសទ្ធាដែលញោមប្រុសខ្ញុំទៅរៀនអស់ពិសេសបានការតែងអូនញោមបងដែលបានអញ្ជើញញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងពុទ្ធជុំនៅវត្តធម្មការាមយើងវាលឿនដោយបងទូទូយុទ្ធអីក៏បានជម្រាបហើយញោមបងខ្ញុំគូចាសំឆាន់វត្តវិរៈខ្ញុំបងពិសេសគូចាបានរឿងខ្ញុំណាប្រឹងជើញមកដែរខ្ញុំប្រឹងជើញមកជ្រះថ្លានឹងបុណ្យកុសលញោមប៉ុណ្ណាហ្នឹងទេហើយដីហេតុខាងដើមហ្នឹងថាបុណ្យផ្កាញោមបុណ្យផ្កានឹងមុននឹងសម្ដែងខ្ញុំបានមកពីក្រសូមមេត្តាខន្តីអភិទុះនិងសូមកាត់ថ្លៃបង្គំមួយម្ចាស់ដើម្បីព្រះអង្គដោយក្តីគោរពនិងជ្រះថ្លាក្នុងព្រះធម៌បងបាទបែរសែងប៉ុណ្ណាមុនបើបើមកហើយទៅយកលោកមកមិនយល់ណាបងហើយអូនក៏និមន្តប្រសងចឹងប៉ុណ្ណាហើយខ្វល់ខ្វាយច្រើនណាស់ញោមបងបើអត់ទៅជួយធ្វើទេគាត់អង្គុយមើលគាត់ខ្វល់ខ្វាយណាស់គាត់ខ្វាយណាស់បងហេតុខណៈថាបុណ្យផ្កាបុណ្យផ្កាដែលគោលដៅដែលជាចម្បងនោះបាទថារួបរวมគ្នាកសាងនៅសាលារៀនណាសេនាសនៈញោមចាស់ទុំខ្ញុំដឹងសេនាសនៈលោកគ្រូចាយបងចាផានបេនបងដឹងណាញោមណាសេនាសនៈជាក់ស្ដែងព្រះវិហារនឹងក៏សេនាសនៈដែរញោមដឹងរឿងអតីតកន្លងមកញោមណាដឹងហើយអឺដឹងហើយអ្នកសង្គមនៅសង្គមយើងបន្តទាំងអស់ហ្នឹងបងតែថ្លាណាព្រោះបុណ្យកុសលញោមសូមមេត្តាខន្តីវិទុញោមចេះទាំងអស់គ្នាថនហ្នឹងនៅញោមហ្នឹងហើយមិននៅលើអាត្មានេះណាទី1បបួលគេណាឥឡូវណាបបួលគេតែអូនបងប្អូនគាត់អស់ហ្នឹងបបួលគេទី2ត្រេកអរនឹងគេណាទី3សរសើរគេណាត្រេកអរគេសរសើរគេត្រេកអរគេបបួលគេនាំអានខ្ញុំប៉ុណ្ណឹងខ្ញុំនាំអានប៉ុណ្ណឹងទេខ្ញុំថននៅញោមហ្នឹងហើយទី1បបួលគេធ្វើបុណ្យទី2ត្រេកអរគេធ្វើបុណ្យទី3សរសើរគេធ្វើបុណ្យហ្នឹងណា4ហ្នឹងផ្ទុយទៅវិញញោមអានោះប៉ិនលួចដល់វិញអានោះប៉ិនឆក់ប៉ិនប្លន់ដល់វិញបាបដែរសៅម៉ងដែរគេដែរគេណាសរសើរគេនោះត្រេកអរគេនោះមិនហ៊ានលួចទេប៉ុន្តែប្រើគេលួចជឿទេបើឥឡូវក្នុងកឡោនប៉ុនណាយើងខ្ញុំណាបងប៉ុនណាប៉ុណ្ណាប៉ុនយើងពិចារណាផងណាបងពិចារណាបងហើយចេតនានេះគូចាជម្រាបមកអញ្ចឹងញោមណាខឹមឆាន់ចេតនាមានចិត្តញោមចិត្តជ្រះថ្លាណាស់ពុបចេតនាចេតនាខាងដើមញោមមានចិត្តត្រេកអរក្នុងពេលមុនធ្វើតាំងពីបានទទួលឧបាយប្រសាសន៍ឧបាយការតៃអូនញោមណាគេណាអត់ភ្លេចទេមិនយ៉ាងញោមណាអូថ្ងៃនេះគាត់ប្រាប់បុណ្យផ្កាអញមកថ្ងៃហ្នឹងថ្ងៃ6ខែណាបងខែជេមួយកើតខែ1 1 1មិថុនា2025ហ្នឹងហ្នឹងមានហ្នឹងខ្ញុំនៅយូរណាស់ថនណាពិចារណាផងខ្ញុំប៉ុណ្ណាហ្នឹងហ្នឹងអពុបចេតនាទី2មុចនចេតនាកំពុងឲ្យកំពុងធ្វើហ្នឹងជ្រះថ្លាខ្ញុំជ្រះថ្លាជ្រះថ្លាហើយទី3នោះអបរាបរចេតនាណាឲ្យរួចស្រេចកាលណាបើគេរួចស្រេចកាលណាទៅចូលបុណ្យរបស់បាសកាតាច់អូនរួចហើយហេអូត្រួតថែមតាទៀតបានឲ្យរួចហើយហ្នឹងចឹងអូឲ្យអូទៀតឲ្យអូទៀតណាអញ្ចឹងហ្នឹងនាងអាលីអូអញ្ចឹងណាបីហ្នឹងអាលីណាំអញ្ចឹងណាអូណាអាហ្នឹងបីមាននៅហ្នឹងតិចភ្លេចណាអាមកសួរយ៉ាភ្លេចណាទី1ពុបចេតនាចេតនាខាងដើមខាងដើមឆ្នើមណាស់ញោមមានចិត្តដល់មុនយុវធានហ្នឹងគេស្រង់ទ្រឹស្ដីព្រះថាមโนពុបពាំងកមាធម្មាគេណា មានចិត្តដល់មុនជាប្រធានចិត្តហ្នឹងហើយកាយវិចាចិត្តទេនៅហ្នឹងអឺចិត្តកាយវិចាចិត្តហ្នឹងឥឡូវហ្នឹងក៏ត្រូវទៀតដែរសមាធិដែរហ្នឹងអាណាសមាធិហ្នឹងអត់ហ៊ាននិយាយអត់ហ៊ានមានភាសាទេណាអាត្មានេះសមាធិដែរគាត់និយាយផងថាផងសមាធិដែរណាគេទេញោមអត់ហ៊ានមានភាសាទេស្ងាត់ជ្រាបគេទេនឹងសមាធិអីហ្នឹងនោះអ្នកសុធារីសមាធិហ្នឹងណាអាត្មានៅលើក្រែសមាធិបកកកកកាហ្នឹងសមាធិដែរនឹងលម្អទី2ក្នុងពុទ្ធសាសនាយើងញោមណាតិចគេសួរមិនដឹងសិលសមាធិបញ្ញាគេទេលម្អពុទ្ធសាសនាយើងហ្នឹងហើយញោមសិលសមាធិបញ្ញាប៉ុណ្ណឹងធននៅលើញោមហ្នឹងបាទនិយាយថាតាមហ្នឹងចាស់ចឹងនៅលើហ្នឹងបើនៅលើព្រះនេះព្រះគាត់ប្រាប់យើងដែរព្រះអង្គយើងហ្នឹងអុយកសាងយើងហ្នឹងមើលចាស់ទុំយើងណាកសាងនំកសាងញោមហ្នឹងម្ចាស់វិហារនោះមកគាត់